ថ្ងៃអាទិត្យទី2ខែសីហា2026សប្បាយចិត្តខ្លាំងបងប្អូនសប្បាយចិត្តខ្លាំងដាក់រូបភាពឲ្យបងប្អូនយើងមើលគាត់ទៅឃើញទស្សនភាពទេសភាពនោះក៏សប្បាយចិត្តដែរបាទសប្បាយចិត្តជាបានចូលរួមកម្មវិធីដាំកូនឈើដាំដើមឈើនៅឯភ្នំស្រឹងដែលស្ថិតនៅភូមិកណ្ដាស់កកណ្ដាស់ខហើយដូចជាមាននៅភូមិមួយបង្វែងវាលព្រៃវែងបង្វែងមិនទេបាទដែលស្ថិតនៅក្នុងឃុំតាំងកសាំងតាំងត្រសាំងស្រុកបាធាយខេត្តកំពង់ចាមប៉ុន្តែសំខាន់គឺថាវត្តមានបាទវត្តមានរបស់ឯកឧត្តមញឹកប៊ុនឆៃឯកឧត្តមញឹកប៊ុនឆៃបងប្អូនយើងស្គាល់ពេញមកប្រទេសហ្នឹងបាទឯកឧត្តមញឹកប៊ុនឆៃតែបច្ចុប្បន្នគាត់មានឋានន្តរស័ក្តិជានាយឧត្តមសេនីយ៍ផ្កាយមាស4បាទផ្កាយមាស4និងជាទីប្រឹក្សាជាន់ខ្ពស់របស់ក្រសួងការពារជាតិផងដែរបាទបងប្អូនយើងស្គាល់ហើយគាត់ក៏ស្របពេលនៃការតែងតាំងដែលសម្ដេចតេជោលោកតែងតាំងឯកឧត្តមញឹកប៊ុនឆៃហ្នឹងគឺមុនពេលដែលសៀនឈ្លានពានបន្តិចបងប្អូនតែដល់ញឹកប៊ុនឆៃហ្នឹងគាត់ជាអ្នកមានកំណើតអ្នកខាងខេត្តបន្ទាយមានជ័យជាប់ព្រំដែននៅស្វាយជែកនៅអីហ្នឹងអីបាទនៅជាប់ព្រំដែនកម្ពុជាថៃហ្នឹងតែម្ដងអញ្ចឹងទឹកដីរបស់គាត់ខេត្តបន្ទាយមានជ័យខាងឧត្តមមានជ័យហ្នឹងគឺមកជួរហ្នឹងបងប្អូនយើងធ្លាប់ដឹងឯថាគាត់ធ្លាប់ជាមេខ្លានៅក្នុងព្រៃណាបាទអញ្ចឹងវត្តមានមួយគឺអាដាមញឹកប៊ុនឆៃហើយមួយទៀតគឺអាដាមនួនសុខាវីដែលជាអាដាមក្រុមប្រឹក្សាពិគ្រោះដល់យោបល់ដែលទីស្តីការគណៈរដ្ឋមន្ត្រីហ្នឹងបាទដល់យោបល់ឲ្យរាជរដ្ឋាភិបាលកម្ពុជាយើងនៅក្នុងការអនុវត្តការងារផ្សេងៗគឺចូលរួមយោបល់ដោយរដ្ឋសភាដូចជាសមាជិកមួយរូបនៃរដ្ឋសភាអញ្ចឹងគាត់តែចុះជាប់ទៅខាងស្រុកបាធាយខាងកំពង់ចាមហ្នឹងគឺពាក់ព័ន្ធទៅតំបន់ភ្នំប្រមាណ13តាអាលីអស់2ហ្នឹងបាទអាលីអស់2គេគោះគេកាយអញ្ចឹងទៅបាទហើយក៏នៅក្នុងកម្មវិធីនោះគឺដឹកនាំដោយព្រះសង្ឃព្រះគ្រូចៅអធិការដែលដឹកនាំប្រជាពលរដ្ឋនិងពុទ្ធបរិស័ទចំណុះជើងវត្តហ្នឹងដាំកូនឈើដាំដើមឈើឡើងវិញបាទហើយគឺសប្បាយចិត្តណាបងប្អូនយើងបានចូលរួមដាំដើមឈើគឺបានចូលរួមការពារជាតិយើងដែរណាបាទកងទ័ពរបស់យើងនៅតាមបណ្ដោយព្រំដែននានាអ្វីដែលជាឧបសគ្គបំផុតគឺថានៅពេលដែលគ្មានព្រៃឈើគឺយើងអត់អាចការពារខ្លួនបានទេបាទពីគ្រាប់ F16 ពីដ្រូននេះជាដើមណាបើយើងមានដើមឈើយើងការពារខ្លួនបានណាបងប្អូនជ្រកក្រោមដើមឈើនៅពៀនគល់ឈើយើងអាចមើលដ្រូនហោះហើយចង់តម្លាក់មកហើយតម្លាក់មកខាងកើតអញគិចមកគល់ឈើខាងលិចទោះបីជាការផ្ទុះអីជាក៏យើងការពារខ្លួនបានណាដើមឈើគឺសំខាន់ណាហើយដើមឈើជាគម្របបាទក្រសួងបរិស្ថានគឺគ្រប់គ្រងបាទក្រសួងបរិស្ថានគឺបាច់ខាតទៅអ្នកណាកាប់ដើមឈើក្រសួងបរិស្ថានខឹងហ្មងបាទហើយដល់យើងសផលឡើងខឹងហ្មងអ្នកណាកាប់ដើមឈើផ្លាច់ដើមឈើតែនេះខ្ញុំចូលរួមដាំដើមឈើបើគាត់ដឹងគឺគាត់សប្បាយចិត្តហ្មងតែដល់យើងសផលឡែតដែលជារដ្ឋមន្ត្រីក្រសួងបរិស្ថានណាហើយសម្ដេចបវរធិបតីក្តីបើសិនជាបានដឹងថាអូដាំដើមឈើឡើងវិញទៅគឺថាលោកសប្បាយចិត្តណាបាទហើយពិសេសទៅទៀតអាដាមអ៊ុនចិន្តាអភិបាលខេត្តកំពង់ចាមអូដឹងថាប្រសង់ប្រជាពលរដ្ឋប៉ុន្តែមានមេភូមិមានអីគាត់ចូលរួមដើម្បីរាយការណ៍អញ្ចឹងដែរបាទដឹងថាដាំដើមឈើឡើងវិញគឺថាគាត់សប្បាយចិត្តនៅក្នុងភូមិសាស្ត្ររបស់គាត់មានព្រឹកព្រៃធម្មជាតិទេសភាពល្អអញ្ចឹងណាបាទមានដាំដើមឈើឡើងវិញទៅបងប្អូនដាំដើមឈើឡើងវិញទៅហើយបង្កើតជាគម្របព្រៃឈើបង្កើតប្រព័ន្ធអូโซนនៅក្នុងតំបន់ហ្នឹងអនាគតទៅអាចคลายទៅជាតំបន់ទេសចរកសិទេសចរនៅខែទឹកឡើងមើលទឹកទុកទីទួលសុវត្ថិភាពប្រយោជន៍សម្រាប់ប្រសង់ពុទ្ធបរិស័ទប្រជាពលរដ្ឋសត្វពីហណៈតំបន់ហ្នឹងគាត់អាចរស់នៅបានស្រួលនៅពេលដែលខែទឹកឡើងវាលិចអស់ហើយបាទតំបន់ហ្នឹងគឺវាអាចលិចអាចអីចឹងទៅមានទីទួលមានភ្នំហើយមានដើមឈើមលុបប្រឈឹងទៅជ័យចឹងគឺថាល្អមែនទេបាទល្អណាស់ហើយអ្វីដែលខ្ញុំធ្វើនេះគឺអត់មានអីទេបាទចំណាយព្រៃសាំងដៃទឹកខ្លួនឯងទៅដើម្បីជួយជាតិបាទយើងលទ្ធភាពប៉ុណ្ណាយើងអាចជួយបានប៉ុណ្ណាយើងទៅធ្វើប៉ុណ្ណឹងរួមជាមួយមិត្តភ័ក្តិគេមានឡានគេមានលុយចាក់សាំងសុំគេទៅជាមួយចឹងទៅបាទគេឯងទៅចូលរួមដាំដើមឈើទាំងអស់គ្នាទៅវាថៃវាមានចម្រៃយកអត់ស្បាតចម្រៃណាហ្នឹងវាចម្រើនដល់ជាតិយើងតាខំប្រឹងប្រែងទាំងអស់គ្នាបងប្អូនការពីអភិរក្សធនធានធម្មជាតិព្រៃភ្នំក្រំថ្មដែលដុះដាលរាប់សិបម៉ឺនឆ្នាំមកហើយមកអាលីអីមកជំនាន់យើងនេះអត់ទេបាទអញ្ចឹងក៏ជឿអរគុណអាដាមអ៊ុនចិន្តាគណៈអភិបាលខេត្តកំពង់ចាមផងដែរដែលបានផ្ដល់ទីតាំងនឹងទាំងអភិបាលស្រុកបាធាយបាទធ្លាប់ចេញសេចក្តីថ្លែងការណ៍មកហើយគឺថាទីតាំងនឹងអត់មានអ្នកណាទៅលុកដូរទេបាទទុកជាសម្បត្តិរបស់ជាតិរួមទាំងអស់គ្នាសម្រាប់ពលរដ្ឋមូលដ្ឋាននឹងប្រើប្រាស់វាអត់ចេះខុសទេអត់មានផ្ទះឲ្យបាញ់ទេបាទនៅតំបន់ហ្នឹងនោះបើសិនជាយើងទុកសម្រាប់ជាសាធារណៈរបស់រដ្ឋយើងទាំងអស់គ្នាការពារយើងអភិរក្សជាព្រៃឈើធនធានធម្មជាតិទៅគឺល្អមែនទេណាបាទល្អណាស់ចូលរួមទាំងអស់គ្នាទៅទាំងអាជ្ញាធរដែនដីទាំងបើប្រជាពលរដ្ឋប្រសង់អីលោកមានទឹកចិត្តនៅក្នុងការដែលអភិរក្សការពារគាត់លោកខំដាំបន្ថែមណាបាទដាំបន្ថែមអីហើយដល់យើងទៅបំផ្លាញក៏វាអត់កើតដែរបាទយើងទៅបំផ្លាញក៏កើតដែរអញ្ចឹងគុំមានការលក់ទិញដូរទាំងអស់របស់ដីរដ្ឋហ្នឹងគឺយើងទុកឲ្យរដ្ឋអ្នកគ្រប់គ្រងក្រៅអនាគតទៅរដ្ឋត្រូវការបង្កើតតំបន់ទេសចរវាពាក់ព័ន្ធនឹងទៀតពាក់ព័ន្ធនឹងក្រសួងបាទក្រសួងបរិស្ថានពាក់ព័ន្ធនឹងក្រសួងកសិកម្មតំបន់ហ្នឹងបងប្អូនណាពាក់ព័ន្ធច្រើនក្រសួងណាបរិស្ថានផងកសិកម្មផងហើយទេសចរផងអាចទៅសិក្សានៅកន្លែងហ្នឹងបានល្អណាស់ល្អមែនទែនណាបាទយើងទុកអញ្ចឹងទៅវិធីចាំបាច់ទៅគាស់កាយភ្នំគេដុះដាលរាប់លានឆ្នាំទៅហើយឯងទៅគាស់តែប្រហែលខែតិចទីអស់រត់ឲ្យលាយទៅអី
យើងរក្សាទុកទៅជាសម្បត្តិរបស់ជាតិយើងថែរក្សាទុកហើយយើងស្រូបផលប្រយោជន៍ពីនឹងតាមរយៈការដាំដុះបន្ថែមព្រៃឈើបាទតាមរយៈនៃការដែលយើងការពារភ្នំនឹងទុកទៅคลายទៅជាតំបន់អេកូទេសចរសម្រាប់ផលប្រយោជន៍ប្រជាពលរដ្ឋតំបន់នឹងផងសម្រាប់ជាតិយើងសម្រាប់ខេត្តយើងស្រុកយើងទាំងអស់គ្នាអានឹងវាអញ្ចឹងទេគ្មានពីណាយកទៅណាងាប់ដកយកទៅផងហ្នឹងហើយកាយភ្នំអាលីអស់ពីព្រោះឯងងាប់ទៅណាអាភ្នំអាលីដោយសារឯងងាប់ហ្នឹងអាងាប់ទៅហើយនៅភ្នំអាលីបាត់ទៀតហ្នឹងអត់ល្អទេព្រៃឈើអាលីទៀតណាវាមិនល្អទេគេជួយមិនល្អទេគុំទៅចង់រកស៊ីអាកាយរបស់អាធនធានយើងចឹងគឺថាពិបាកបាទហើយបើសិនជាកាយភ្នំវាណាហ៊ានទេណាវាពីណាហ៊ានកាយក្រៅពីក្រសួងរាយធម្មពលទេខ្ញុំនិយាយមកមិនទាន់ទៅរាយធម្មពលអនុញ្ញាតឲ្យកាយអានឹងបានគេកាយឃើញទេអញ្ចឹងប្រយ័ត្នទេរឿងចេះតែកាយយកកាយឡើងហ្នឹងគឺវាបំពេញផ្លាញធនធានធម្មជាតិក្នុងទូនាទីអាណត្តិរបស់ខ្លួនជារដ្ឋមន្ត្រីជាអីចឹងឧទាហរណ៍ណាខ្ញុំឧទាហរណ៍ទេបាទមានខ្លួនមិនបកកាយប្រកាន់ខឹងអីអ្នកដែលកាយភ្នំទៅបានវាតតែមានការអនុញ្ញាតពីរាយធម្មពលបាទអានោះអាចកាយភ្នំបានបើរាយធម្មពលមិនកាយណាកាយតែយើងកាយបាទកាយត្រូវរបស់ប្រជាពលរដ្ឋឡើយបាទអញ្ចឹងកុំអីហើយអរគុណណាស់ចំពោះការខិតខំប្រឹងប្រែងចំពោះបរិយាគុណម្ចាស់អធិការដឹកនាំម្ចាស់គណៈកម្មការពុទ្ធបរិស័ទប្រជាពលរដ្ឋយើងនៅតំបន់មូលដ្ឋាននឹងខំចំណាយលុយកាក់បច្ច័យលុយកាក់ទិញកូនឈើដើមឈើជាច្រើនមុខដើម្បីយកមកដាំលម្អភ្នំនឹងឡើងវិញព្រោះភ្នំនឹងគេកាប់នៅហើយនឹងកាប់ដើមឈើគេដុតឡើងព្រមព្រៀងទាំងអស់រស់ស៊ីតែអញ្ចឹងបំផ្លាញទៅអីអានោះវាចូលពីបាត់បំផ្លាញជាតិណាកុំទៅចង់បានដីរដ្ឋនោះមានធំមកឲ្យម្នាក់លុយក្រាលដេកចាយមិនអស់ទៅចង់បានទៅអីអានេះខ្ញុំបន្តពីថ្ងៃមុនខ្ញុំធ្លាប់ទៅអត្ថាធិប្បាយរឿងហ្នឹងតាបាទអញ្ចឹងពិតជាសប្បាយរីករាយណាស់ទៅនឹងគឺថាមានរៀបចំពិធីសែនក្រុងពាលីសូមម្ចាស់ទឹកម្ចាស់ដីដាំកូនឈើឡើងវិញហើយម្ចាស់ទឹកម្ចាស់ដីគាត់ថាដាំទៅសុខសប្បាយហើយខ្ញុំបន្ថែមមិនដែលគុំតែយើងទៅកាប់បំផ្លាញទៅក្រុងពាលីសុំអីអាណាដាក់ដង្វាយសែននេះអាណាទៅកាប់បំផ្លាញព្រៃឈើអាហ្នឹងបានវាខុសគាត់ថាសុំក្រុងពាលីដើម្បីពិធីរបៀបគេហៅថាដាំកូនឈើពង្រីកគេហៅថាសក្តានុពលនៅតំបន់នឹងឲ្យវាត្រជាក់ត្រជុំណាបងប្អូនត្រជាក់ទាំងសត្វព្រៃទាំងមនុស្សរុក្ខជាតិអីទាំងអស់ហ្នឹងគឺថាវាសម្បូរសប្បាយវាចឹងទេគឺថាមិនមានការខុសតអីទេហើយគាត់តែចាំដាំដើមឈើឡើងវិញមានតែខុសអីណាអញ្ចឹងយើងខំការពារទាំងអស់គ្នាទៅយើងខំថែទាំទាំងអស់គ្នាទៅសម្បត្តិធនធានធម្មជាតិយើងតាណាបាទហ្នឹងហើយសូមកុំទៅកាប់កាយអីហើយសូមរក្សាទុកទាំងអស់គ្នាគេដំណើរពីយើងចំណត់នេះរហូតដល់អ្នកចំនួនក្រោយណាផ្ដាំផ្ញើដែរបងប្អូនយើងនៅតំបន់ហ្នឹងសូមមេត្តាកុំទៅកាប់ព្រៃឈើអីណាបើដាំដុះគឺយើងដាំទៅប៉ុន្តែយើងកុំទៅកាប់ព្រៃឈើអីបំផ្លាញអត់ល្អទេបាទវាមិនល្អទេអាហ្នឹងវាប៉ះពាល់ច្រើនណាស់បាទហើយរដ្ឋាភិបាលយើងបវរសប្តីគឺលោកបាត់ប្រៃណារឿងពាក់ព័ន្ធធនធានធម្មជាតិពាក់ព័ន្ធបរិស្ថាននេះការពារខ្លាំងណាស់លោកជំរុញឲ្យមានការដាំដុះសំបីព្រះមហាក្សត្រជីវិតតម្កល់លើត្បូងនៃយើងមួយឆ្នាំគឺលោករៀបចំកម្មវិធីមួយដើម្បីទៅដាំកូនឈើជានិមិត្តរូបឲ្យប្រជារាស្ត្រអនុវត្តតាមណាអនុវត្តតាមដាំដុះកុំបំផ្លាញបំផ្លាញនឹងឈ្មួញណាគេបំផ្លាញឲ្យគេយកផលប្រយោជន៍គេដាក់លុយហៅប៉ៅនឹងអាហ្នឹងឈ្មោះទុច្ចរិតខលខូចត្រូវគ្នាមួយមន្ត្រីខលខូចដែរអញ្ចឹងទៅនឹងក៏គេបានលេបបានជ័យដល់ពីការបំផ្លាញព្រៃឈើប៉ុន្តែយើងកុំបំផ្លាញបងប្អូនណាកុំបំផ្លាញយើងដាំដុះតាមប្រកូនណារោដំព្រះមុនីនាថណាតាមគោលនយោបាយរបស់សម្ដេចតេជោរបស់សម្ដេចបវរទឹកដីរាជរដ្ឋាភិបាលយើងដាំដុះទាំងអស់គ្នាអរគុណសប្បាយណាស់មកសិលមិញបាយកញ្ចប់បាទចប់សិតឈូកមានតាំងពីស្អីអារម្មណ៍ខាវីគាត់ដាក់ទៅតាំងពីមានទាំងពងទាប្រៃបាទមានទាំងត្រីងៀតមានទាំងសាច់ក្រកដាក់បាយកញ្ចប់សិតឈូកហ្នឹងបាយទៅនឹងគូតឡានសប្បាយមែនទេក្នុងព្រៃមានអីសប្បាយដល់ហ្នឹងទេបងប្អូនសប្បាយហើយព្រឺប្រាអារម្មណ៍តាមចូលរួមការងារសង្គមហ្នឹងហើយអរគុណថែទាំទាំងអស់គ្នាអរគុណអាដាមយកគុណចៃផងបានជួយចូលរួមជាអធិបតីបាទហើយអរគុណអភិបាលខេត្តអ៊ុនចិន្តាដែលបានរក្សាការពារតំបន់នឹងទុកសម្រាប់ប្រជាពលរដ្ឋឡើងវិញសូមអរគុណជូនពរសុខសប្បាយបាទអរគុណណាស់